بسم الله الرحمن الرحيم الحمد لله الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعه بإحسان إلى يوم الدين أما بعد Assalamualaikum warahmatullahi taala wabarakatuh. បងប្អូនអ្នកមូស្លីមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនតោហ៊ីតរបស់យើងថ្ងៃនេះគឺអ្នកនិពន្ធនឹងលើកឡើងនៅចំពុក1ដែលបង្ហាញថារាល់ការសុំបញ្ជាពីអ្វីមួយដែលអាក្រក់ពីប្រការអាក្រក់ពីអ្វីដែលយើងមិនចង់ជួបអំពីប្រការអាក្រក់នោះគឺយើងត្រូវតែសុំទៅចំពោះអល់ឡោះហ៊ូស៊ុបហានតាឡាតែមួយគត់ព្រោះអល់ឡោះទ្រង់ជាអ្នកបង្កើតមកខ្លុកទាំងអស់យើងមិនអាចទៅពឹងមកខ្លុកដើម្បីបញ្ជាពីអ្វីដែលអល់ឡោះកំណត់ទេតែយើងត្រូវសុំអ្នកដែលបង្កើតមកខ្លុកទាំងមូលគឺអល់ឡោះដូច្នេះរាល់ការសុំទាំងឡាយណាទៅរកអ្នកផ្សេងក្រៅពីអល់ឡោះគឺស្ថិតនៅក្នុងប្រការជារិកនៃអល់ឡោះប្រសិនបើពាក់ព័ន្ធទៅនឹងអ្វីដែលមកខ្លុកមិនអាចសម្រេចបានគឺមានតែអល់ឡោះគឺដាច់ខាតគឺសុខកុំអសោះគឺត្រូវតែសុំចំពោះអល់ឡោះជាម្ចាស់ត្រង់នឹងហើយបានជាអ្នកនិពន្ធលើកឡើងនៅចំពោះមួយដែលបញ្ជាក់ថាបាបូមីនឈីរគីអលអ៊ីស្ទីអាហ្សាទូបិហ្គៃរិលឡាមានន័យថាចំពោះស្ដីអំពីប្រការសេរិកការសុំបញ្ជាអ្នកផ្សេងក្រៅពីអល់ឡោះជាម្ចាស់មានន័យថាទៅពឹងអ្នកផ្សេងដើម្បីសុំឲ្យបញ្ជាវិវលគ្រោះថ្នាក់ផ្សេងផ្សេងដើម្បីសុំឲ្យបញ្ជាពីអ្វីដែលបាក់ដែលខ្លួនមិនពេញចិត្តអញ្ចឹងមានន័យថាការពឹងពាក់ក្រៅពីអល់ឡោះជាម្ចាស់គឺក្នុងប្រការទាំងអស់នេះដាច់ខាតអត់បានទេព្រោះមានតែអល់ឡោះជាម្ចាស់តែមួយគត់ដែលជាអ្នកបង្កើតអ្វីៗទាំងអស់ហើយទ្រង់ក៏ជាអ្នកដែលបញ្ជានៅអ្វីៗទាំងអស់ព្រោះសត្វទីជាមកខ្លុករបស់អល់ឡោះជាម្ចាស់មកខ្លុកទាំងមូលត្រូវការពឹងអល់ឡោះតែអល់ឡោះមិនពឹងមកខ្លុកទាំងមូលនោះទេយើងសង្កេតមើលនៅពេលដែលយើងសូត្រអូសូប៊ីឡាហ៊ីមីនឆៃតានរ៉ាជីមគឺមានន័យថាខ្ញុំសុំឲ្យបញ្ជាខ្ញុំសុំពីអល់ឡោះជាម្ចាស់ឲ្យទ្រង់បញ្ជារូបខ្ញុំអំពីឆៃតានបីសាច់ដែលត្រូវគេធ្វើទារុណកម្មអញ្ចឹងយើងត្រូវសុំទៅសុំពីអល់ឡោះដើម្បីបញ្ជាអ្វីៗត្រូវសុំពីអល់ឡោះជាម្ចាស់ដូចនេះដែរនៅក្នុងគម្ពីរអល់កូរ៉ានគឺអល់ឡោះជាម្ចាស់បានបញ្ជាក់នៅច្រើនកន្លែងណាស់ឲ្យព្យាករីរបស់លោកអព្ភាសារីរបស់ទ្រង់គឺនបីយើងមូហាម៉ាត់សាឡាមបានពោលពាក្យសុំបញ្ជាប៉ុន្តែសុំពីអល់ឡោះឲ្យបញ្ជាអ្វីមួយផ្សេងដោយដែលទ្រង់បានបញ្ជាក់នៅក្នុងសូរ៉ាអ៊ាននាសថាគុលអូសូប៊ីរ៉ាប៊ីននាសម៉ាលីគីននាសមានន័យថាអោមូហាម៉ាត់ចូលណែឯងពោលពាក្យចុះថាខ្ញុំសុំពីម្ចាស់មនុស្សសុំពីអ្នកដែលបង្កើតអ្វីៗទាំងអស់មនុស្សនេះឲ្យបញ្ជាពីប្រការអាក្រក់ចឹងយើងត្រូវសុំចំពោះអល់ឡោះមិនអាចសុំទៅលើអ្វីមួយផ្សេងបានទេដូច្នេះដែរនៅក្នុងសូរ៉ាអល់ហ្វាឡកគុលអូសូប៊ីរ៉ាប៊ីលហ្វាឡកមានន័យថាអោមូហាម៉ាត់ចូលអ្នកមានប្រសាសន៍ចុះថាខ្ញុំសុំពីម្ចាស់ដែលជាអ្នកគ្រប់គ្រងពេលវេលាទៀបភ្លឺនេះឲ្យបញ្ជារូបខ្ញុំអំពីអ្វីៗផ្សេងផ្សេងនៅក្នុងដំណើររឿងនៃក្នុងសូរ៉ានេះអញ្ចឹងមានន័យថាការសុំគឺត្រូវតែបាញ់ឈ្មោះទៅរកអល់ឡោះជាម្ចាស់តែមួយគត់ដែលទ្រង់គឺជាអ្នកដែលគ្រប់គ្រងលើអ្វីៗទាំងអស់អញ្ចឹងកាលណាយើងរកអ្នកផ្សេងដើម្បីសុំឲ្យជួយបញ្ជាជ្រកកោនជាមួយនឹងអ្នកផ្សេងក្រៅពីអល់ឡោះ
គឺដាច់ខាតស្ថិតនៅក្នុងប្រកាសជារិនអល់ឡោះជាម្ចាស់អ្នកនិពន្ធបានលើកឡើងនៅក្នុងជំពូកនេះផងដែរនៅក្នុងបន្ទូលរបស់អល់ឡោះជាម្ចាស់មួយថាបិស្មិលឡាហ៍រ៉ហ្មានិរ៉ាហ៊ីមវ៉ انه កានរិយាលុមមីនលអ៊ីនស៊យាអ៊ូស៊ូនបិរិយាលមីនលជីនសហ្វាហ្សាឌូហ៊ុមរ៉ហកាមានន័យថាជាការពិតណាស់មានមនុស្សមួយចំនួនបរោះបរោះមួយចំនួនតែងតែសុំបញ្ជាពីប្រការអាក្រក់សុំពីអ្នកណាគឺសុំពីយិនប៉ុន្តែយ៉ាងម៉េចហ្វាហ្សាឌូហ៊ុមរ៉ហកាបរោះជាយិននោះគឺមិនបានបញ្ជាឬក៏កាត់បន្ថយគ្រោះថ្នាក់អំពីមនុស្សនោះទេមនុស្សដែលជាអ្នកសុំនោះទេតែផ្ទុយទៅវិញពួកគេបានបន្ថែមបន្ទុកទៅលើអ្នកសុំនោះទៅវិញពួកយើងដឹងហើយថាយិនដែលជាសត្រូវរបស់អ្នកមានជំនឿគឺមិនមែនជួយទេយិនដែលមិនមានជំនឿនឹងអល់ឡោះគឺមិនបានជួយអ្នកដែលមានជំនឿទេគឺមានតែបន្ថែមនៅបន្ទុកអាក្រក់ទៅលើមនុស្សទៅទៀតដំណើររឿងដែលអល់ឡោះបញ្ជាក់នៅក្នុងគម្ពីរអល់កុរអាននៅសូរ៉ាយិននេះគឺចង់បង្ហាញថាពួកអារ៉ាប់សម័យមុនពេលណាគេធ្វើដំណើរទៅតំបន់ណាមួយជាលងភ្នំឬតំបន់ព្រៃតំបន់មួយគេតែងតែដាក់ដងវាយថ្វាយអ្នកប្រគេនដែលគេមើលមិនឃើញប៉ុន្តែគេជំនឿថាមាននៅទីនេះគឺមានខ្មោចព្រៃវិសាចមានយិនជាងសុំឲ្យពួកគេបានសេចក្តីសុខដើម្បីឲ្យគេវិលទៅវិញពេលដែលគេប្រកបរបរឬក៏ការងារអ្វីមួយចប់គេទៅវិញទៅវិញជាងយិននេះមិនមែនជួយទេគឺបន្ថែមបន្ទុកទៅលើបុគ្គលនោះឬក៏អ្នកដែលសុំពីគាត់នោះទៅថែមទៀតនេះគឺជាអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអល់កូរ៉ានផ្ទុយទៅវិញយើងមើលថាអ្វីដែលយើងត្រូវសុំគឺសុំពីអល់ឡោះនោះគឺយោងទៅតាមអាយាត់កូរ៉ានដោយដែលយើងបានលើកឡើងខាងដើមក៏ដូចជាអ្វីដែលមានបញ្ជាក់នៅក្នុងហាឌីសដែលនាំមកដោយខោឡាស់បិនទីហាគីមគាត់បាននិយាយថាអ្នកស្រីខោឡាស់បិនទីហាគីមគាត់បាននិយាយថាសាមីអ៊ូរ៉ាស៊ូលឡោះសល្លឡោះអាឡៃសាឡាំយ៉ាកូលខ្ញុំបានឮជាការីរបស់អល់ឡោះគឺនប៊ីយើងមុហាម៉ាត់សុសឡាមលោកបានមានប្រសាសន៍ថាមិនណាហ្សាឡាមាន់ស៊ីឡានបកុលណាហើយដែលត្រូវការសម្រាឬក៏ចុះនៅកន្លែងណាមួយហ្វកលាបើសិនជាបកុលនោះសូតថាបួងសួងថាអាអូឌូប៊ីកាលីម៉ាទីឡាហ៊តាម៉ាទីមីនឆរីម៉ាខលកលំយ៉ាឌុរហូសៃអ៊ុនហតាយារតាហ៊ីឡាមីនម៉ាន់ស៊ីលីហ្សាលីការវ៉ាហ៊ូមុស្លីមមានន័យថាប្រសិនបើបកុលនោះគាត់បួងសួងនៅពាក្យពេចថាខ្ញុំសុំដោយពាក្យពេចដល់ពេញលេងសុំពីអល់ឡោះឲ្យបញ្ជាខ្ញុំពីប្រការអាក្រក់អ្វីដែលទ្រង់បានបង្កើតអញ្ចឹងប្រសិនបើគាត់សុំអញ្ចឹងនៅកន្លែងណាដែលគាត់ចុះនៅកន្លែងណាដែលគាត់ស្នាក់នៅនប៊ីបានបន្តថាឡំយ៉ាឌុររហូគឺអត់មានអ្វីមួយដែលមករំខានបង្កគ្រោះថ្នាក់ដល់គាត់បានទេរហូតដល់គាត់ចាកចេញពីកន្លែងនោះអញ្ចឹងមានន័យថានេះហើយគឺជារបងគឺជារបស់ការពារសម្រាប់អ្នកមូស្លីមមានន័យថាសុំទៅអល់ឡោះនៅទីណាក៏ដោយសុំទៅអល់ឡោះឲ្យបញ្ជាអញ្ចឹងពាក្យពេចន៍ដល់ពេញលេងកន្លែងនេះមានន័យថាអត់ខ្វះចន្លោះអីទេសុំពីអល់ឡោះសូត្រគម្ពីរអល់កុរអានទៅសុំពីអល់ឡោះជាម្ចាស់ទៅណាគឺរាល់ការសុំគឺត្រូវសុំអល់ឡោះជាម្ចាស់ឲ្យបញ្ជាអំពីប្រការអាក្រក់ដែលយើងមិនចង់ជួបប្រការអាក្រក់ផ្សេងផ្សេងដែលអល់ឡោះបានបង្កើតនៅលើផែនដីនេះដូច្នេះជាសរុបសេចក្តីមកវិញថាសូមបីតាការប្រើពាក្យសម្ដីពេលខ្លះយើងប្រើឬក៏បុគ្គលខ្លះក៏ប្រើពាក្យសម្ដីខុសពីអ្វីដែលច្បាប់អ៊ីស្លាមកំណត់មកអាចធ្លាក់ខ្លួនទៅប្រការជ្រឹកនៅអល់ឡោះហ៊ូសុបបានតឡាជាម្ចាស់ដល់អដឹងខ្លួនទេចឹងកន្លែងនេះគឺទៀមទាឲ្យអ្នកមូស្លីមម្នាក់ត្រូវតែស្វែងយល់ថាតើពាក្យសម្ដីណាខ្លះ
ការបួងសួងណាខ្លះការសុំណាខ្លះដែលមិនប៉ះពាល់ទៅដល់គោលជំនឿរបស់ខ្លួនជៀសវាងការដែលគាត់ប្រព្រឹត្តតាមពាក្យសម្ដីក្តីតាមកាយវិការក្តីដែលធ្វើឲ្យគាត់ធ្លាក់ចេញពីសាសនាអ៊ីស្លាមកាណាឈរិកនៅអល់ឡោះជាម្ចាស់គឺធ្លាក់ចេញពីអ្វីដែលអល់ឡោះបានឬពីអ្វីដែលគាត់ទទួលស្គាល់អល់ឡោះជាម្ចាស់ជាសាសនាអ៊ីស្លាមដ៏ល្អហើយចឹងកាលណាគាត់ធ្លាក់ចេញដោយមិនដឹងខ្លួនគឺតើគាត់ធ្វើយ៉ាងម៉េចបានវិលមកវិញចឹងទាមទារចំណុចនេះទាមទារឲ្យមានការស្វែងយល់ចំណុចណាខ្លះដែលអាចប៉ះពាល់ដល់គោលជំនឿរបស់ខ្លួនគឺត្រូវតែប្រុងប្រយ័ត្នបើមិនដូច្នោះទេខ្លួនបានបំផ្លាញគោលជំនឿរបស់ខ្លួនដោយអត់បានដឹងអត់បានដឹងខ្លួននោះទេចឹងយើងសូមទូអល់ឡោះជាម្ចាស់ឲ្យយើងស្លាមាត់អំពីប្រការសេរីនៅអល់ឡោះហ៊ូស៊ុបហានវតាឡាទាំងពាក្យសម្ដីទាំងកាយវិការ هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمة الله تعالى وبركاته